រូបជំនាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្តៅក្តៅជាថ្មីម្ដងទៀតហើយអ្នកនាងលឺប្រីយ៉ាបានធ្វើការ Live វីដេអូប្រលះអតីតស្វាមីក្តែងក្តែងបើក្រោយពីលែងលះគ្នារួចបាទនៅក្នុងថ្ងៃនេះបាទនៅថ្ងៃទី1ខែកុម្ភៈនេះបារីយ៉ាបានចាត់ការទៅលើប្តីខ្លួនទៀតហើយបាទបន្ទាប់ពីលេចឮដំណឹងមួយចំនួនបាទដែលប្តីរបស់ខ្លួនបានអះអាងថាបាទមានជាផ្ដាំតាមអ្នកមីងបាទថាបាទបើសិនជាត្រូវរើគ្នាវិញរីយ៉ានឹងទិញឡានតម្លៃ300,000 ដុល្លារបាទទូរស័ព្ទតម្លៃ20,000 ដុល្លារបាទនាឡិកាពេជ្រតម្លៃបាទសំទោសចិញ្ចៀនពេជ្រតម្លៃ80,000 ដុល្លារឲ្យប្តីជាទីគាប់ចិត្តតែម្ដងប៉ុន្តែនៅក្នុងថ្ងៃនេះរីយ៉ាបានຈັດការទៀតហើយបើពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់ប្តីខ្លួនបើប៉ុន្តែនៅតែមានការលាក់បាំងចំនួនបើ 50% ទុកជាការការពារខ្លួនបើនៅពេលដែរបើថ្ងៃណាមួយប្តីរបស់ខ្លួនលែងខ្លាំងបើខ្លួននឹងຈັດការអាចចំនួន 50% នោះបើមានទាំងវីដេអូមានទាំងរូបភាពនិងមានទាំងសកម្មភាពផ្សេងៗដែលប្រព្រឹត្តនៅក្នុងផ្ទះរបស់នាងរីយ៉ាត្រូវបានគេស្គាល់ថាជាអ្នកលក់លេរតាមអនឡាញដ៏មានភាពល្បីល្បាញមួយរូបបាទនៅពេលថ្មីថ្មីនេះកំពុងតែមានចំនួនបាទស្នេហាបាទคล้ายទៅជាអាយ៉ៃឆ្លៃឆ្លងបាទរីយ៉ាតែម្នាក់ឯងចាត់ការបាទជួចរើនបញ្ហាចំពោះស្វាមីខ្លួននោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីពេលថ្មីថ្មីនេះបាទមហាជននៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook បាទមានការចាប់អារម្មណ៍ជាខ្លាំងចំពោះរឿងរ៉ាវជីវិតឯកជនបាទរបស់អ្នកនាងលឺប្រីយ៉ាបាទជាមួយនឹងស្វាមីរបស់ខ្លួនបាទបន្ទាប់ពីអ្នកទាំងពីរទើបតែទទួលបានចំណងដៃអាពាហ៍ពិពាហ៍កូនស្រីដ៏ស្រស់ស្អាតនិងគួរឲ្យស្រឡាញ់មួយរូបបែបនេះបាទនៅក្នុងនោះអ្នកទាំងពីរបានប្រកាសលែងលះចែកផ្លូវគ្នាទៅវិញបាទទន្ទឹមនឹងគ្នានេះផងដែរតារា Facebook រូបនេះបាទក៏ធ្លាប់បានlive វីដេអូនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook បាទរហូតដល់ថ្នាក់បង្ហូរទឹកភ្នែកបាទធ្វើឲ្យមហាជនជាច្រើនបានបាទឃើញដោយបានសារភាពប្រាប់អំពីរឿងរ៉ាវជីវិតប្តីប្រពន្ធអ្នកទាំងពីរគឺត្រូវបានបាទដល់ផ្លូវបញ្ចប់ទៅហើយហើយនាងក៏មិនខ្មាស់គេដែរចំពោះរឿងរ៉ាវដែលខ្លួនត្រូវជាស្ត្រីមេម៉ាយបាទឡើងវិញនោះប៉ុន្តែតែកពន់ជាមួយនឹងបាទរឿងនេះអ្នកនាងលប្រិយាបាទមិនបានបញ្ជាក់ប្រាប់ទស្សនិកជនចំពោះមូលហេតុបាទដែលអ្នកទាំងពីរបានឈានទៅដល់ផ្លូវបំបែកនោះឡើយជាមួយនឹងគ្នានេះដែរកាលពីល្ងាចម្សិលមិញនេះបាទនេះថ្ងៃទី31ខែមករាខែកុម្ភៈឆ្នាំ2020ស្រាប់តែបាទអ្នកនាងលឺប្រីយ៉ាបាទដែលគាត់មានគណនី Facebook ឈ្មោះថាបាទស្វាមីរបស់គាត់ឈ្មោះថា Henry បានធ្វើការ Live វីដេអូធ្វើការបកស្រាយជុំវិញរឿងរ៉ាវចែកផ្លូវគ្នាបាទធ្វើឲ្យមហាជនទទួលជ្រាបកាន់តែច្បាស់បាទដើម្បីកុំឲ្យមហាជនមានការបាទមន្ទិលសង្ស័យដូចជាការចោទប្រកាន់របស់បាទអ្នកនាងលឺប្រីយ៉ាដែលជាអតីតប្រពន្ធក្រោយពីឃើញអតីតស្វាមីរបស់ខ្លួនបាទលោក Henry បានធ្វើការ Live វីដេអូពាក់ព័ន្ធជាមួយនឹងការបាទលែងលះគ្នារួចមកស្រាប់តែអ្នកនាងលឺប្រីយ៉ាបាទទ្រាំមិនបានក៏ធ្វើការ Live បន្តទៀតបាទឆ្លើយតបជាមួយនឹងអតីតស្វាមីរបស់ខ្លួនជាបន្តបន្ទាប់បាទតែម្ដងតាមរយៈការបាទបញ្ជាក់របស់សមីខ្លួននៅពេលនេះបាទអ្នកនាងលឺប្រីយ៉ាទើបតែបាទបានបញ្ចេញ 50% ទេប៉ុណ្ណោះបាទចំពោះរឿងរ៉ាវបាទលែងលះខាងលើដោយទុក 50% ទៀតបាទនឹងទម្លាយឲ្យអស់នៅក្នុងពេលបាទយប់នេះផ្ទាល់តែម្ដងបាទ
ាននៅក្នុង 50% បើបន្តទៀតអ្វីដែលកាន់តែពិសេសនោះបើលោកប្រិយាបានលើកឡើងអំពីស្វាមីរបស់ខ្លួនបើដែលតែងតែធ្វើបាបផ្លូវចិត្តរបស់ខ្លួនបើហើយគោរពតាមស្វាមីបើស៊ូមិនគោរពជីដូនជីតាញាតិការដែលខ្លួនធ្លាប់គោរពទីពេលកន្លងមកបើលោកប្រិយាបើត្រូវតាមប្តីទាំងអស់តែម្ដងដោយគោរពសាសនាប្តីបើសូមបញ្ជាក់ថាប្តីរបស់លោកប្រិយាជាខ្មែរអ៊ីស្លាមហើយបើដូច្នេះបើជនជាតិអ៊ីស្លាមគាត់ប្រកាសជាគោរពសាសនាអ៊ីស្លាមហើយបើដូច្នេះបារីយ៉ាចាំបាច់រៀបការជាមួយនឹងស្វាមីដែលជាជនជាតិអ៊ីស្លាមបើត្រូវតែគោរពទៅតាមសាសនាអ៊ីស្លាមបើដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា